whole point of our nature film is to give Cambodians a sense of pride in their country's natural heritage. We are inviting you to be a part of this incredible journey and see our passion for wildlife with people across the country. We have to bring people together to understand the value of our natural heritage throughout the world. យើងចង់បង្ហាញអំពីភាពអស្ចារ្យនៃសត្វព្រៃកម្ពុជាហើយយើងចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យបានស្គាល់នូវមនុស្សសំខាន់ៗដែលពួកគាត់កំពុងបំពេញការងារក្នុងការអភិរក្សសត្វព្រៃខ្លួនណាគួរវាស្លាញ់យើងព្រីមដូចយើងវាគិតថាយើងជាម្ដាយរបស់វាព្រោះតែសារវាបាត់ម្ដាយហើយបាត់ម្ដាយរបស់វាត្រូវគេបាញ់សម្រាប់ចោលដើម្បីចាប់វាហ្នឹងចង់ឲ្យប្រជាជនកម្ពុជាបែរមកស្រឡាញ់សត្វល្អិតព្រោះអីថាសត្វល្អិតគឺភាគច្រើនគឺវាផ្ដល់ផលប្រយោជន៍ច្រើនសម្រាប់សង្គមតាក់ទងទៅលើខាងផ្នែកកសិកម្មទៅលើខាងផ្នែកចំណីអាហារឬមួយក៏ផ្នែកអីផ្សេងផ្សេងបាទសូមជួយថែរក្សាការពារសត្វព្រៃយើងទាំងអស់គ្នាក្នុងព្រៃដ៏ធំលងល្វើយនិងតំបន់ដីដែលមានសំណើមដែលជាប្រព័ន្ធអេកូឡូស៊ីមានសត្វព្រៃដ៏អស្ចារ្យជាច្រើនដែលកំពុងអាស្រ័យនៅទីនោះពួកយើងទាំងអស់គ្នាត្រូវចេះរៀនគោរពស្រឡាញ់ធម្មជាតិដូចគ្នាទៅនឹងពួកយើងកំពុងបណ្ដុះបណ្ដាលមនុស្សចំនួនថ្មីនៅក្នុងវិថីនៃការអភិរក្សអញ្ចឹងទីនេះជាគៀវខ្ចង់ចង្កៀលបាទជាគៀវខ្ចង់នឹងគឺយកពេកកាត់ម្យ៉ាងដែលវាទីគេបាទអញ្ចឹងវាទីខ្ចង់ចំណីវាទីធម្មផុតគឺខ្ចង់ពួកយើងទាំងអស់គ្នាគឺជាចំណងចងផ្សារភ្ជាប់ទៅនឹងធម្មជាតិមកជាមួយខ្ញុំចូលរួមទាំងអស់គ្នាដើម្បីស្វែងយល់នៅប្រព័ន្ធអេកូឡូស៊ីដ៏អស្ចារ្យមួយនៃប្រទេសកម្ពុជាព្រមទាំងសិក្សាស្រាវជ្រាវអំពីភាពអស្ចារ្យនៃសត្វព្រៃទាំងអស់នោះវិទ្យាពេលដែលពួកយើងត្រូវចាប់ផ្ដើមពិចារណាជោគចិត្តទុកដាក់អំពីពិភពលោកនិងចង់រក្សាទុកនៅស្នាដៃទាំងអស់នោះសម្រាប់កូនចៅរបស់ពួកយើងវិទ្យាពេលវេលាមួយសម្រាប់ពួកយើងដែលត្រូវស្វែងយល់អំពីពិភពលោកនិងសិក្សាស្រាវជ្រាវស្វែងយល់អំពីភាពអស្ចារ្យនៃធម្មជាតិកម្ពុជាដល់ពេលវេលាដែលពួកយើងត្រៀមខ្លួនជាស្រេចនៅក្នុងដំណើរផ្សងព្រេងដ៏អស្ចារ្យមួយនេះ